Welcome to channel Foreign Languages សូមស្វាគមន៍មកកាន់ channel Foreign Languages បាទសួស្តីបងប្អូនសិស្សទី11ទាំងអស់ជាទីរាប់អានថ្ងៃនេះលោកគ្រូនឹងចេញវីដេអូបន្តទៀតទាក់ទងទៅនឹងការបង្រៀនបងប្អូនទាំងគ្នាពីរបៀបប្រើប្រាស់ relative pronoun បាទនៅក្នុងការតប្រយោគនៃ adjective clause ចឹងសូមអញ្ជើញបងប្អូនទាំងគ្នាតាមដាននិងសិក្សាបាទវីដេអូនេះជាមួយនឹងលោកគ្រូដូចតទៅThe relative pronouns បាទយើងបកថាសព្វនាមទំនាក់ទំនងណាបាទអញ្ចឹងពាក់ព័ន្ធទៅនឹងការត adjective clause បាទគឺយើងត្រូវស្គាល់ relative pronoun សិនថាតើ relative pronoun ជាអ្វីហើយប្រើប្រាស់បែបណាជាបឋមសូមបងប្អូនទាំងគ្នាសិក្សាទៅលើនិយមន័យរបស់វាណាបាទ definition ប្រែថានិយមន័យយើងប្រើប្រាស់ relative pronounដើម្បីជំនួសឲ្យនាមណាមួយដែលស្ថិតនៅបាទហើយនេះដាក់ក្នុងមកណាបាទដែលស្ថិតនៅក្នុងអនុប្រយោគចម្បងដើម្បីឲ្យប្រយោគទាំងពីរคล้ายទៅជាប្រយោគតែមួយ relative pronoun មានដូចជា who whom whose which that where when why ហើយ relative pronoun ទាំងអស់នេះគឺយើងបកថាដែលណាបងប្អូនដែលតោះយើងចូលមកកាន់ការសិក្សាទាក់ទងនឹងការប្រើប្រាស់ណាបាទរបៀបប្រើប្រាស់ relative pronouns បាទអញ្ចឹងយើងមើលទាំងគ្នា relative pronoun ទាំង8តើគេប្រើប្រាស់យ៉ាងម៉េចអញ្ចឹងសូមតាមដានទាំងអស់គ្នាទី1 whoប្រើដើម្បីជំនួសឲ្យនាមណាដែលជាមនុស្សហើយវាមានតួនាទីជាប្រធានឬក៏កម្មបត្តិបាទឧទាហរណ៍ That is a man នោះគឺជាបុរសម្នាក់ He can cook well គាត់ចេះចម្អិនបានល្អអញ្ចឹងក្នុងការតប្រយោគនិងការប្រើប្រាស់ relative pronoun គឺសូមឲ្យទាំងអស់គ្នាស្វែងរកពាក្យដែលតាក់ទងគ្នារវាងប្រយោគទី1និងប្រយោគទី2អញ្ចឹងក្នុងប្រយោគទី1នេះយើងមើល That is a man បាទយើងមានពាក្យ a man នេះហើយប្រយោគទី2យើងមានពាក្យ he បាទ he បរិគាត់ហ្នឹងគឺ a man នឹងឯងអញ្ចឹងកាលណាយើងរកឃើញហើយបើយើងបដូរ he ទៅជា who បាទអញ្ចឹងទៅជា That is a man who can cook well បាទនោះគឺជាបុរសម្នាក់ដែលចេះចម្អិនបានល្អឧទាហរណ៍ទី2 That is a girl នោះគឺជាក្មេងស្រីម្នាក់ We want to meet her យើងចង់ជួបនាងអញ្ចឹងរបស់ទាំងពីរនេះទំនាក់ទំនងរបស់វាគឺ a girl ក្មេងស្រីហើយនិង her អញ្ចឹង her នេះអ្នកទាំងគ្នាណាយើងត្រូវដូរវាទៅជា who នេះប៉ុន្តែនៅពេលយើងដូរវាមក who ហើយគឺយើងអត់ដាក់វានៅក្រោយទេបាទយើងត្រូវលើកវាមកដាក់នៅពីមុខគឺដាក់នៅមុខ we នេះបាទចឹងបានមក That is a girl who we want to meet បាទនោះគឺជាក្មេងស្រីម្នាក់ដែលពួកយើងចង់ជួបចំណុចទី2សិក្សាទៅលើ whom ប្រើដើម្បីជំនួសឲ្យនាមណាដែលជាមនុស្សហើយវាមានតួនាទីជាកម្មបត្តិតែប៉ុណ្ណោះបាទអញ្ចឹង who និង whom ខុសគ្នាដល់នេះណាបាទ who គឺយើងអាចបាទវាអាចដើរតួជាប្រធានក៏បានកម្មបត្តិក៏បានតែចំណែកពាក្យ whom មួយនេះបានតែជាកម្មបត្តិទេណាប្រធានអត់បានទេអញ្ចឹងយើងមើលបន្តទៀត That is a lady បាទនោះគឺជាស្ត្រីម្នាក់ We want to meet her យើងចង់ជួបនាងអ្នកទាំងគ្នាសម្គាល់វាកម្មបត្តិកន្លែងណាគឺទំនាក់ទំនងបានពីរគឺ a lady ហើយនឹង her ចឹងអ្នកទាំងនេះមើលពាក្យ her នេះណាសព្វនាម her នេះគឺជាកម្មបត្តិរបស់ meet នេះ meet ជា verb ចឹងវាជាកម្មបត្តិចឹងកាលណា her ជាកម្មបត្តិនៅពេលអ្នកទាំងនេះដូរវាទៅជា whom នេះអញ្ចឹង whom ហ្នឹងក៏នៅតែជាកម្មបត្តិដែរប៉ុន្តែគាត់ថាកាលណាយើងដូរទៅ whom ហើយយើងអត់ទុកនៅចុងទេយើងត្រូវលើកមកដាក់នៅពីមុខគឺមុខ we នេះចឹងយើងបានណា That is a lady whom we want to meet បាទនោះគឺជាស្ត្រីម្នាក់ដែលពួកយើងចង់ជួប ចំណុចទី3គឺសិក្សាទៅលើពាក្យ whose
pra đam bay chùm nụ oi côn niệm bà chùm nụ oi côn niệm cam mà sệt đại thất nơi bị một niệm bà cho pra đam bay chùm nụ oi côn niệm cam mà sệt bà đại thất nơi bị một niệm vì ai chia pro thiên rứ cam mà bọt bà cho hù nắng vì thời ca nơi bị một niệm đó hai viết gọi đào tôi cho một thiên cam bọt bà này xong cái mơ thì họ look at that man cho cái mơ bờ nu his son is a doctor con pro bò quát cứ chia với chạ bản định trên này tao niệm mơ cái lại nè cái tha dùng pra hus đam bay chúng nói con niệm cam sệt trênนี้คือcon niệm cam sệt trên này con niệm cam sệt những đầu pi hi ní tơi chia hu màu trong này son ní nơi để sao tục là đài trên dự bán look at that man whose son is a doctor cho cái mơ bờ nu đại con pro bò quát cứ chia với chạ bản định bà út cho họ một tiết that is a woman nó cứ như trai mình nè I love her daughter bà nhom sờ lánh bà con trai bò quát chẳng con những cảm rất cứ her chẳng lại her ní nhà tao thì đồ về tờ chia whose chẳng her daughter tờ chia whose daughter hai cái này đầu tờ chia who phái và whose daughter hai dương trời lực vì mà đặt nơi mốc I love nè nó I love trên như bạn là tập phó cứ that is a woman whose daughter I love bạn nó cứ chia sẻ trai mình nhé đại con trai đó bỏ cốt nhom sờ lạnh ô tiêu hò một tiền á my is a policeman bà tao này xong khăn lại đi môi đó lại như cái khăn môi nó cờ máy cứ chia police I met his wife this morning nhom bàn chụp propon bỏ quát cao pi bậc mình bản trang dương khơi na cả lại nhờ his wife đấy na his wife trang dương đồ his tờ chia whose trang vai là sao đồ đài là trang cà dương đồ tờ chia whose wife hái dương thời lược vía một đá nơi bị một I met nè bạn nơi một I met hãy this morning cứ giờ sao tức đồ đài là trên như bán my is a policeman whose wife I met this morning máy cứ chia bờ lý đại propon bọc quát nhom bàn chuốc ca bị bật mạnh trong này thì buồn nhưng sắp xa từ lời relative pronoun that pra đam bay chùm nụ ỏi niệm ná đại chia mà nú rứ bọt thậu bà chẳng that ní mà nú có chùm nụ ỏi niệm chùm mà nú có bán bọt thậu có bàn hai việc miền tu này tì chia và thiên có bán cam mà bọt có bàn trong số mơ thì họ John is a doctor John cứ chia với chạm bản định he works 8 hours a day quát thưa ca bằng 7 món trong 10 ngày chẳng tùm nẹ tùm nông là bác cứ a doctor hai nâng he chẳng he ní bà chia mà nụ bà chẳng dương ạch đô tới chuyện đẹp bàn đại xa tại vì chia bật thiến he chia bật thiến đọc vì những đô tới chuyện đẹp ní chỉ là chia bật nào đẹp ní chẳng viên này ta chia bật thiến đào đài chẳng dương bàn John is a doctor John cứ chia với chạm bản đất that works 8 hours a day that vừa ca bằng 7 mắm trong 10 ngày bà chia sẻ với nó nhé bà cái lại lên 7 thật đọ khlý 2 hours sometime phong á bà Mary is a nurse bà bật ở thì thấy bà Mary is a nurse Mary cứ chia kỳ liên hợp thai gì cả we need her immediately bà dương trời ca niếng chia bẩn toàn chẳng tụi này tụi nó cứ ở nurse hai nâng her chẳng her ní những đồ tới diện đẹp bà đồ tới diện đẹp máu hay cái này những đồ tới đẹp đang lương một đạn nơi bị mục vì mình bà trong những bà ấy Mary is a nurse that we need immediately Mary cứ chia kỳ liên hợp thai gì cả đại dương trời ca chia bẩn toàn number 5 which bà pra vì ní pra đam bay chùm nụ ỏi niệm ná đại chỉ sát ở câu bọt thậu bà thì chám á đét cứ chùm nụ ỏi mà nụ niệm ná là chỉ mà nụ rư bọt thậu chùm này ai vì ní cứ pra đam bay chùm nụ ỏi sát ở bọt thậu nhé bà chẳng chăm tao này pika pra đây là chữ bản áo đi môi xong rồi thì họ I need the book khiêm trời ca sĩ phơi
it is on the table វានៅលើតុចឹងទំនាក់ទំនងបានពីគឺ the អីបាទ the book ហើយនឹង it ចឹងត្រង់ it នេះអ្នកត្រង់នេះដូរទៅជា which បាទវាជាវត្ថុណាបាទចឹងដូរទៅ which អញ្ចឹងកាលណាដូរ it ទៅ which ចឹងយើងបាន which is តែម្ដង I need the book which is on the table ខ្ញុំត្រូវការសៀវភៅដែលស្ថិតនៅលើតុមួយទៀត that is the dog បាទនោះគឺជាឆ្កែ I like it very much ខ្ញុំចូលចិត្តវាខ្លាំងណាស់អញ្ចឹងទំនាក់ទំនងគឺ the dog ហើយនឹង it ចឹងអ្នកទាំងនេះដូរ it ទៅជា which បាទ that is the dog which I like very much បាទនោះគឺជាឆ្កែដែលខ្ញុំចូលចិត្តយ៉ាងខ្លាំងបាទ number 6 លេខ 6 where ប្រើដើម្បីជំនួសឲ្យនាមណាដែលបង្ហាញពីទីកន្លែងឧទាហរណ៍ that is the hotel នោះគឺជាសណ្ឋាគារ we used to stay there បាទយើងធ្លាប់បានស្នាក់នៅទីនោះបាទអញ្ចឹងតោះនេះមើលណាត្រង់ពាក្យ there នេះគឺស្មើនឹងពាក្យថា at that hotel នៅឯសណ្ឋាគារនោះអញ្ចឹងតើនឹងគេសេ there ក៏បានគេសេ at that hotel ក៏បានដែរអញ្ចឹង hotel ជាទីកន្លែងណាដូច្នេះកន្លែងតោះ there នេះចឹងអ្នកទាំងអស់គ្នាដូរទៅជា where អញ្ចឹងកាលណាយើងដូរវាទៅ where យើងលើកមកដាក់នៅមុខ we នេះមកមុខប្រធានណាយើងមកដាក់មុខប្រធានអញ្ចឹងយើងបានអី that is the hotel where we used to stay នោះគឺជាសណ្ឋាគារដែលយើងធ្លាប់ស្នាក់នៅបាទចំណុចទី7 when ប្រើដើម្បីជំនួសឲ្យនាមណាដែលបង្ហាញពីពេលវេលាបាទអញ្ចឹងពេលវេលាដល់នេះឧទាហរណ៍ I remember the day ខ្ញុំចងចាំពីបាទពីគ្រាបាទ day បើគ្រាឬក៏ថ្ងៃ we first met each other then បាទយើងបានជួបគ្នាជាលើកដំបូងកាលនោះអញ្ចឹង then នេះគឺស្មើពាក្យថា on that day អញ្ចឹងគេប្រើ on that day ក៏បានយើងប្រើ then ក៏បានអញ្ចឹងកន្លែង then ហ្នឹងអ្នកទាំងអស់គ្នាត្រូវជំនួសដោយពាក្យថា when អញ្ចឹងហើយយើងជំនួសទៅ when ហើយយើងលើកវាមកដាក់វាមុខប្រធានបាទយើងបានណា I remember the day when we first met each other ខ្ញុំបានចងចាំពីគ្រាដែលយើងបានជួបគ្នាជាលើកដំបូងបាទ number 8 លេខ 8 why សិក្សាទៅលើ relative pronoun why ប្រើដើម្បីជំនួសឲ្យនាមណាដែលបង្ហាញពីមូលហេតុឧទាហរណ៍ I know the reason ខ្ញុំដឹងពីមូលហេតុអញ្ចឹង reason នេះណា the reason is that មូលហេតុគឺថា you are working hard អ្នកឯងកំពុងតែខិតខំធ្វើការឬក៏កំពុងតែខិតខំរៀនសូត្របាទអញ្ចឹងយើងត្រូវរកទំនាក់ទំនងវាណាទី1គឺរបស់ទី1មានពាក្យ the reason របស់ទី2 the reason is that អញ្ចឹងកន្លែងហ្នឹងដល់នេះដូរទៅជា why អញ្ចឹងបាទអញ្ចឹងយើងបាននេះណាតោះនេះបាន I know the reason why you are working hard បាទខ្ញុំដឹងពីមូលហេតុដែលអ្នកកំពុងតែខិតខំរៀនសូត្របាទហើយទាំងអស់គ្នាខ្ញុំក៏សូមណែនាំបន្តិចដែរពាក់ព័ន្ធទៅនឹង relative pronoun ទាំង8ក្នុងចំណោម relative pronoun ទាំង8ហ្នឹងគឺយើងមានចាប់ពីដំបូងគេមកបាទគឺទី1 who ទី2 whom ទី3 whose ទី4 that ហើយទី5 which បាទ5ហ្នឹងគឺគេឲ្យឈ្មោះថា relative pronoun បាទចំណែកឯ3ទៀតគឺមាន where when ហើយនិង why អានេះគេហៅថា relative pronoun ក៏បានក៏ប៉ុន្តែឯកសារមួយចំនួនទៀតហៅថា relative adverb ហេតុអីបានគេហៅវាថា relative adverb ពីព្រោះវាអត់មានតួនាទីជាប្រធានឬកម្មបត្តិទេចំណែកឯពាក្យ5ខាងលើនោះគេហៅថា relative pronoun ដោយសារតែវាមានតួនាទីជាប្រធានក៏បានកម្មបត្តិក៏បាន
bà chân sân khâm thaទាំងអស់គ្នាបាទប្រឹងប្រែងរៀនសូត្រហើយនៅក្នុងវីដេអូក្រោយយើងជួបគ្នាជាមួយនឹងការបង្រៀនបាទ adjective clause ដែរប៉ុន្តែតាក់ទងទៅនឹង adjective clause ប្រើ Khmer និងអត់ Khmer ថាតើ adjective clause ប្រភេទណាប្រើ Khmer ហើយ adjective clause ប្រភេទណាមិនប្រើ Khmer ចឹងសូមកុំភ្លេចតាមដានទស្សនាទាំងអស់គ្នាសម្រាប់វីដេអូមួយនេះខ្ញុំបាទសូមបញ្ចប់ត្រឹមនេះបាទសូមអរគុណបាយ